សូមគោរពជំរាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈនេះកញ្ញាវត្តស្រីមួយនឹងជម្រាបជូននូវមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រមួយកើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃសុក្រទី30ខែសីហាឆ្នាំ2019ដែលមានដូចតទៅនេះសម្ដេចបិជ័យសេនាទីបាញ់បានឲ្យដឹងថាបញ្ហាឱសថខ្លែងខ្លាយនិងអនគុណភាពកំពុងរីករាលដាលគួរឲ្យព្រួយបារម្ភទាំងនៅក្នុងតំបន់និងពិភពលោកគម្រោងវិនិយោគសង់សន្តិការគីលំដាប់ផ្កាយ5និងរោងចក្រផលិតធម្មពលអគិសនីដើរដោយពន្លឺព្រះអាទិត្យតម្លៃជិត500លានដុល្លារត្រូវបានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាអនុម័តអភិបាលខេត្តត្បូងឃ្មុំបានឲ្យដឹងថាឆ្នាំក្រោយកូនឈើ 10,000 ដើមនឹងត្រូវដាំទូទាំងខេត្តដោយរំពឹង5ឆ្នាំក្រោយក្រុងសួងនឹងទទួលបានផ្ការំដួល3តោងដែលត្រូវចូលរួមពីគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងខេត្តក្បាលដីចំនួន 4,734 ចំនួន4ភូមិត្រូវបានបិទផ្សាយតិន្នន័យជាសាធារណៈនៃឯកសារនីតិកម្មវិនិច្ឆ័យស្ថិតនៅឃុំមានស្រុកអូររាំងឪខេត្តត្បូងឃ្មុំទឹកចំនួនមូសុងនិងបំណាក់ដីសម្រាប់មនុស្សនិងរបួសជាច្រើននៅទូទាំងប្រទេសមីយ៉ាន់ម៉ាក្នុងរយៈពេល2ខែអគារភ័យក្លឹបរាត្រី1នៅភូមិខាងកើតប្រទេសមិចស៊ីកសម្រាប់មនុស្សអស់23នាក់មន្ត្រីប៉ូលីសស្រី2នាក់ត្រូវបានសម្លាប់នៅភូមិខាងត្បូងអាកានីស្ថានគ្រូជំនួយជាតិធ្លាប់សរសើរសៀងចន្ទភាអ្វីខ្លួនពីមុនមកដតមែនប្រកាសវឹកហាត់បាល់ជ្រុងក្រោយចាប់ឆ្នោតនៅជាមួយបាសេឡូណា